សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Elaine សូមស្វាគមន៍មកកាន់កម្មវិធី Research Lesson ថ្ងៃនេះយើងនឹងចែកអំពីផ្នែកដែលពិបាកបំផុតក្នុងការចាប់ផ្ដើមធ្វើសារណាឬ Recap Bot នោះគឺការសរសេរគម្រោងស្រាវជ្រាវនិស្សិតភាគច្រើនជួបការលំបាកដោយសារតែពួកគេជ្រើសរើសប្រធានបទធំពេកពួកគេចង់សិក្សាគ្រប់យ៉ាងក្នុងពេលតែមួយប៉ុន្តែគម្រោងស្រាវជ្រាវដ៏ល្អមួយគឺប្រៀបដូចជាកាំរស្មីឡាស៊ែអញ្ចឹងវាត្រូវផ្ដោតទៅលើបញ្ជាក់ជាក់លាក់តែមួយប៉ុណ្ណោះសាកល្បងវិធីនេះទី1រៀបរាប់ពីស្ថានភាពល្អប្រសើរដែលយើងចង់បានទី2បង្ហាញពីការពិតឬបញ្ហាដែលកំពុងកើតឡើងនិងទី3បង្ហាញពីចន្លោះខ្វះខាតដែលការស្រាវជ្រាវរបស់អ្នកនឹងទៅបំពេញតែប៉ុណ្្នឹងឯងត្រឹមតែ3ប្រយោគនេះអ្នកបានបង្ហាញយ៉ាងច្បាស់ថាហេតុអ្វីបានជាការសិក្សារបស់អ្នកមានសារៈសំខាន់កុំឲ្យឯកសារស្មុគស្មាញធ្វើឲ្យអ្នកបោះបង់ចោលឲ្យសោះចាប់ផ្ដើមពីចំណុចតូចផ្ដោតឲ្យចំគោលដៅនោះអ្នកនឹងធ្វើវាបានសម្រេចសូមចុច Subscribe ដើម្បីទទួលបានគន្លឹះធ្វើឲ្យការស្រាវជ្រាវក្លាយជារឿងងាយស្រួល